ស្តីទាំងអស់គ្នានឹងឯងគឺឯនឹងគឺខ្ញុំមកធ្វើការថតអាប់លុយចំនួន5ដុល្លារដើម្បីបានដូចជាស្អីគេស្តាតចិញ្ចឹមថ្មីឈ្មោះរ៉ូបូជាមួយក៏អាវាមួយឈុតជាមួយស្ទាយវាមួយហើយជាមួយខាម្ដាមខាពូក្រហមនឹងឯងអញ្ចឹងហើយគឺខ្ញុំចង់និយាយរឿងបន្តិចបន្តួចគឺកាលវីដេអូមុនគឺខ្ញុំផុសវីដេអូលក់ Prify តម្លៃ15ដុល្លារ AK ត្រាកនដាច់នឹងឯងគឺមានប្រូម្នាក់គាត់នៅកូរ៉េគាត់បានយកបាត់ហើយនឹងឯងគឺផុសភ្លាមបានផាយជាប្រហែលនាទីគាត់ឆាតមកបដ ாய் គាត់សួរថាមានគេយកឯណោះប្រូអូខេខ្ញុំក៏តបទៅគាត់វិញថានៅទេគាត់ក៏បានឆាតមកខ្ញុំគាត់សួរនិយាយតិចតួចអីគាត់ផ្ញើលុយតាមវិញតាមពីកូរ៉េមកឲ្យអូខេខ្ញុំក៏ឲ្យបងប្រុសម្នាក់គាត់នៅខ្មែរគាត់បើកលុយឲ្យខ្ញុំផងដែរហើយបានគាត់ផ្ញើកាតមកបានខ្ញុំយកមកលុយគឺរឿងនឹងគឺវិញមែនតែវិញឆ្ងាយខ្ញុំក៏រំខានគាត់ផងដែរអកតបាក់លីកាទិញកាតមកឲ្យទៀតអូខេអញ្ចឹងហើយគឺបើសិនជាមានណាគេចង់បុកលុយ verify អ្នកដែលអត់ទាន់ចេះបុកគឺអាចឆាតមកខ្ញុំបានឬមក comment បានខ្ញុំធ្វើការបុកឲ្យឬមួយក៏ចង់លក់អេរ៉ូចង់អីគឺអាចឆាតមកខ្ញុំបានអូខេអញ្ចឹងហើយគឺវីដេអូមួយនឹងគឺមានអីច្រើនទេអ្នកនរគ្នាខ្ញុំគ្រាន់តែចង់និយាយប្រាប់អ្នកទាំងអស់គ្នានឹងការលក់ហេតទិញហេរ៉ូបើសិនជាចង់លក់ហេរ៉ូគេអាចឆាតរបស់ខ្ញុំបានខ្ញុំផាយជាមានហេរ៉ូលក់បន្តិចទៀតហ្នឹងខ្ញុំមានហេរ៉ូលក់ទៀតអូខេអញ្ចឹងហើយគឺរវល់បន្តិចឈប់អញ្ចឹងហើយគឺឆាតរបស់ខ្ញុំបានចាំខ្ញុំលក់ឲ្យអូខេអស្ចារ្យបងខ្ញុំផាយនេះទាំងអស់គ្នាស្គាល់ហើយអស្ចារ្យបងខ្ញុំនឹងឯងអញ្ចឹងហើយគឺចាំឆាតបងខ្ញុំមកបើសិនជាមានបញ្ហាអីគឺអាចសួរខ្ញុំបានអូខេអញ្ចឹងហើយវីដេអូមួយនេះគឺមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយខ្ញុំរវល់ផងដែរថ្ងៃនេះខ្ញុំទៅដើរលេងអូខេសួស្ដីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel DJ Game ទាំងអស់គ្នាអូខេមែនផងដែរគឺខ្ញុំមកធ្វើការ top up លុយចំនួន5ដុល្លារដើម្បីបានកូនសត្វហើយនឹងអ្វីផ្សេងផ្សេងហើយខ្ញុំនឹងប្រាប់ពីកម្លាំងសត្វមួយនឹងតើវាមានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះអូខេអញ្ចឹងហើយចូលទៅក្នុងហ្គេមទាំងអស់គ្នាវានឹងឃើញតែម្ដងនឹងឯងដល់ពេលចូលក្នុងហ្គេមមកទាំងអស់គ្នាឃើញហើយនេះគឺដូចការវីដេអូខ្ញុំលក់ហេរ៉ូនឹងខ្ញុំបានប្រាប់ហើយអូខេគឺយើងបុកនិយាយទៅអាសត្វនឹងវាជំនួយលបាំងទឹកកកទាំងអស់គ្នាគឺជំនួយលបាំងទឹកកកកាន់តែខ្លាំងអូខេយើងបុក1ដុល្លារបានអាសត្វនឹងតែម្ដងបុក3ដុល្លារបានខោអាសត្វនឹង1ជាមួយស្ទាយ1បុក5ដុល្លារបានកំភ្លើងខាមួយដើមគឺសត្វមួយនឹងឈ្មោះរ៉ូបូអូខេចុងថ្ងៃចាញ់ឲ្យវាថ្ងៃទី29ខែ12រហូតដល់ថ្ងៃខែ1ឆ្នាំ2020ថ្ងៃទី3នឹងឯងទាំងអស់គ្នាអូខេបន្តមកទៀតគឺកន្លែងនឹងកន្លែងអានឹងខោស្អីគេខ្ញុំផ្លេចបាត់កន្លែងស្អីគេចាស់អូខេអញ្ចឹងឲ្យខាពេលលីងជួយចូលមើលតែម្ដងអូខេ
គឺកន្លែងហ្នឹងបើសិនជាយើងទិញចេះពេញចំនួន900គឺវាបាន screen down 1ហើយបាន training ជាមួយពិន្ទុយើងចំនួន50អូខេគឺគួរសមមែនអ្នកនរប៉ុន្តែខ្ញុំអត់មានលុយទិញទេអូខេតើមកទៀតកន្លែងហ្នឹងដឹងស្រាប់ហើយកន្លែងហ្នឹងក៏ដឹងស្រាប់ហើយកន្លែងនេះគឺកន្លែងហ្នឹងអ្នកនរតើខ្ញុំមើលកន្លែងហ្នឹងគឺប្រហែលជាគេឲ្យយើងលេងវាអីហើយអ្នកនរបើសិនជាមានលេងវាអីទេមកគេ free ឲ្យយើង log in log អីហ្នឹងឯងអូខេខ្វែងទៀតដល់មកស៊ីម៉ងយូនឹងឯងគឺថ្ងៃនឹងគឺខ្ញុំគ្រាន់តែបុកលុយយកអាកន្លែងមិនហ្នឹងទេអញ្ចឹងហើយខ្ញុំខាប់ពេលលុយយូយើងចូលដល់កន្លែងបុកលុយទាំងអស់គ្នានឹងឯងខ្ញុំនឹងបុកលុយចំនួន5ដុល្លារអូខេតែពេលចិត្តបុកតោគឺវាដាច់អ្នកទាំងអស់គ្នាសូរីផងអូខេទាំងអស់គ្នាគឺឥឡូវហ្នឹងខ្ញុំធ្វើការបុកលុយរួចហើយចំនួន5ដុល្លារអូខេអញ្ចឹងហើយគឺបុកចំនួន5ដុល្លារហ្នឹងវាបានអ្វីខ្លះយើងចូលទៅមើលទាំងអស់គ្នាអូខេនឹងឯងគឺកន្លែងហ្នឹងគេឈប់ឲ្យយើងបើកកាលមុនទៀតហើយឥឡូវហ្នឹងយើងឃើញហើយនេះគឺសត្វនឹងមួយជាមួយខោអាវវាមួយឈុតជាមួយស្ទាយវាមួយជាមួយខាម្ដាមនឹងឯងហើយនេះកន្លែងអីគេកន្លែងហ្នឹងគឺកន្លែងអីគេបងគ្នាអឺរ៉ូហ្វ្រែននឹងឯងចាំដឹងស្អីគេទេនេះគឺកន្លែងហ្នឹងទៀតអស់អាកន្លែងអង្ការតែគេឲ្យយើងដាក់ហ្វ្រែនហ្នឹងវានឹងចាញ់ឲ្យយើងដឹងអស់នេះជាមួយខ្ញុំចូលទៅមើលបន្តិចទៀតខ្ញុំអត់បានចូលគេម្ដងឯនឹងនឹងឯងខ្ញុំសុំបើកតែម្ដងទៅអ្នកនរគ្នាមើលភ្លឹបសត្វមួយអាហ្នឹងនឹងសត្វអីទេអ្នកនរនេះប៉ាវវ៉ាវវ៉ាវណៃមែនតើអ្នកនរគ្នាភ្លឹបមួយទៀតគឺខោអាវវាមួយឈុតជាមួយស្ទាយណៃមែនតើអ្នកនរគ្នានេះឃើញអត់លយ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 អាហ្នឹងគឺប្រហែលជាមែនស្ទាយរបស់គេអ្នកនរគឺស្ទាយអូខេនេះឃើញស្រាប់ហើយបន្ទាប់មកទៀតគឺខាបានខាម្ដងដែរចាំយើងចូលទៅមើលក្រោយនេះអាកន្លែងហ្នឹងតិចទៀតគេចាញ់ឲ្យយើងហើយអូខេហើយនេះ call ស្អីគេ friend នេះចាំអត់ទាន់ផុតកំណត់ហ្នឹងគឺសល់ម៉ាននេះសល់កន្លះម៉ោងទៀតអ៊ីមែនទេសល់ម៉ាន់ថ្ងៃទៀតទេអូខេចឹងហើយខ្ញុំអត់ដឹងទេអត់ដឹងកន្លែងហ្នឹងគេគួរធ្វើម៉េចទេបើតាមតែងដឹងកាលពីមុនគឺគេមានកន្លែងយើងដាក់ ID ID កន្លែងនេះប៉ុន្តែអានឹងវាអត់ឃើញមានកន្លែងយើងដាក់ទេខ្ញុំអត់ដឹងឲ្យធ្វើម៉េចដែរអត់មានណាដឹងទេអ្នកនរគ្នានឹងឯងចូលមើលខាយើងចូលមើលខាយើងទាំងអស់គ្នាថាតើលយព្រះប៉ុណ្ណានឹងឯងណាចេះណាណៃនេះនេះក្រុមផលរហ័យគឺលយលយដែររហ័យលយលយហ្នឹងឯងបានខាមួយដើមបន្ទាប់មកទៀតគឺយើងចូលមើលសត្វរបស់យើងនេះគឺសត្វរបស់យើងវាឈ្មោះរ៉ូបូរ៉ូបូនេះរ៉ូបូគឺ free name free ដាក់ឈ្មោះ style រ៉ូបូនេះលឹមអូខេអត់ល្វែសមើលបន្តិចលវ៉ាត់ 2 លវ៉ាត់ 3 អូនេះអត់លវ៉ាត់តបានស្ទាយនេះ
សត្វមួយនឹងគឺឈ្មោះរ៉ូបូបានកៅអាមួយឈុតកៅស៊ីនអៅកៅបានស្គីនលវែល2នេះវាជួយបាំងយើងហ្នឹងវាជួយជំនួយឈាមនេះស្អីលវែល580មិនអត់យល់ទេខ្ញុំអត់ដឹងទេបងប្អូនអីវាជាភាសាអង់គ្លេសខ្ញុំអត់ចេះទេនឹងឯងព្រមទទួលខ្ញុំអត់ចេះទេខ្ញុំអត់ចេះអានទេប៉ុន្តែតាមដែលមើលគឺវាជួយជំនួយលបាំងទឹកកកយើងវាបាញ់បានយូរដល់ពេលដាក់វាតាមខ្លួនយើងនេះមិនចាខ្ញុំដាក់យើងអស់គ្នាមើលដាក់ភ្លឹបចុចភ្លឹបជាប់ហើយនេះនៅក្រៅនេះណៃមែនទេនេះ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 អាសត្វនឹងអត់ដឹងវារត់មួយក៏វាហោះទេមើលនេះតែវាហោះនឹងឯងខ្ញុំគិតថាវាហោះវាអត់មានរត់ទេអត់មានរត់ដូចឆ្កែដូចឆ្មាទេនឹងឯងអូខេអញ្ចឹងហើយគឺអ្វីចុងក្រោយទៀតគឺខ្ញុំចង់និយាយថាហើយខ្ញុំធ្វើការប្រកួតអ្នកនរគ្នាប្រកួតដើម្បីយកសัตว์មួយនឹងឯងណាគេចង់បានអូខេសัตว์ចង់ប្រកួតអាចខមមិនខាងក្រោមវីដេអូនឹងបានខមមិននៅខាងក្រោមវីដេអូនឹងអូខេគ្មានក្រោមវីដេអូនឹងសัตว์ចង់ប្រកួតខ្ញុំនឹងហ្វ្រីសัตว์នឹងមួយជាមួយពេជ្រ100អូខេហ្វ្រីសัตว์នឹងជាមួយពេជ្រ100នៅនេះដឹងស្រាប់ហើយយើងបុក1ដុល្លារបានហើយពេជ្រ100ទៀតគឺវាអញ្ចឹងនឹងឯងថ្ងៃហ្នឹងក៏វាជាថ្ងៃអាទិត្យផងដែរវាល្អនឹងឯងអូខេបើសិនជាអ្នកគេចង់មកលុយគឺអាចឆាតមកខ្ញុំបានឬមួយខមមិនខាងក្រោមនឹងអូខេសិនចង់មកលុយឬមួយក៏ចង់លក់ហេរ៉ូអីអាចឆាតមកខ្ញុំបានអញ្ចឹងហើយយើងកុំអោយខាតពេលវេលាយូរគឺវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាអូខេកាយោនឹងហើយខ្ញុំក៏អស់ហើយអរគុណអត់មានអីនិយាយទៀតទេអស់ហើយប៉ុណ្្នឹងឯងបុកលុយ5ដុល្លារប៉ុណ្្នឹងបានប៉ុណ្្នឹងឯងអូខេចាំហើយគឺវីដេអូមួយនឹងបើសិនជាមានខុសឆ្គងត្រង់ណាខ្ញុំសូមខន្ធីនិងអភ័យផ្លោកផងណាអ្នកទាំងអស់គ្នាអូខេនិយាយលេងទេអូខេចាំហើយបាយបាយទាំងអស់គ្នាជួបគ្នាវីដេអូក្រោយៗទៀតFeel just like a rock star